ព្រៃមិនជាទីមេត្រីនយាយត្រូវម៉ាច់តែម្ដងលបៃរឿងតម្រង់ជួរទៅយងស្ទីកឃើកុំអោយឆុងឆ្នាំពេញលោកសុគីដាក់មួយឃ្លេអោយស្ទើឆ្អែតបាយចាថាតើលោកសុគីបាននយាយបែបណាខ្លះនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាព្រៃមិនជ្រៀបច្បាស់រួចហើយថាកាលពីពេលថ្មីថ្មីនេះពិតជាមានការភញាក់ផ្អើលតាមបណ្ដាញសង្គមដោយសារតៃ ទស្សនវិបការចែកស្ទិកឃើកាត់ឆុងដោយឥតកិតថ្លៃជុំដល់ប្រជាពលរដ្ឋក្នុងនោះផងដែរមានមនុស្សជាច្រើនណែនាំតាន់តាំរងចាំដំរងជួគ្នាយកចំណែងក្នុងនោះផងដែរមានមតិខ្លះកោគ្រប់ត្រោហើយក៏មតិខ្លះរិះគន់ជាខ្លាំងផងដែរដោយខមិនមួយចំនួនបានលើកឡើងថាទស្សនវិបការចែកស្ទិកឃើ កាត់ចងដោយឥតកិតថ្លៃជូនប្រជាពលរដ្ឋបើមានកូវីដតែម្នាក់អីផ្អើលមកប្រទេសទៀតហើយខ្ញុំសង្ស័យព្រឹត្តិការ5មករាទៀតអីទៅហើយអញ្ញាធននឹងក្រសួងសុខាភិបាលទៅមើលផងតើវិជាសាពិតជាបង្ហាញថាបាត់រូបនេះហើយកិច្ចផុតពីចងរៃមែន លើសពីនេះទៅទៀតបើយងតាមគណនី Facebook មួយដែលមានឈ្មោះថាวันดิวันបានបង្ហោះវីដេអូរួមទាំងសាថាគ្មានយនឯណាពូកែជាងការជុនពោះពីអពុកម្ដាយរបស់ខ្លួនទេគ្មានមាសប្រាក់ឯណាបានដោយអ្នកមិនធ្វើការនោះទេឆុងទៅណាឆុងកាហ្វេមែនមិនយល់ព្រះពុតបើព្រះអង្គឃើញហើយពុតជាស្រណោះ ព្រះពុនផ្ដាំថាសូមជឿដោយបញ្ញាដោយឡែកលោកដួងសុគីក៏មិននៅស្ងៀមនោះដែរក៏បានបែងចែងមកតែដាក់ចំចំចំពុះរឿងនេះដែរថាឆុងឯឡៃឆុងឯកើតឆុងចរើនពេងខ្លាចងាប់លែងចង់មានអ្នកហេហ៊ឹមឆុងអើយឆុងអាណត្តិមន្តភាពនឹងក្តីស្រឡាញ់ផងកុំឆុងចរើនពេង ក្រោយពីឃើញមន្តអស់ទាំងនេះហើយមហាជនជាច្រើនក៏បានសំដែងការពេញចិត្តចំពោះការលើកឡើងនេះដែរជាពិសេសចំណុចមួយដែលលើកឡើងថាបើសិនជាមានកូវីដម្នាក់វាក៏អាចឆ្លងដល់រອບរួយរពាន់អ្នកដល់ទៅនោះផងដែរសូមជឿដោយការពិចារណាចា៎នេះគឺជារឿងរ៉ាវមួយកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គម Facebook ទៀតហើយរឿងដែលចែក Sticker កាត់ឆុង ដោយឥតក្កថ្លៃហើយក៏មានមនុស្សម្នាជាច្រើនណែនាំតាន់តាប់តែម្ដងទៅទទួលយកសកម្មភាពមួយនេះធ្វើឲ្យមហាជនជាច្រើនគឺធ្វើការរីកគុណដោយសារតៃការជួបជុំមនុស្សច្រើនហើយក៏មិនបានរក្សាគម្លាតសុវត្ថិភាពនៃ Covid-19 ផងដែរបើសិនជាមានម្នាក់កើត Covid មិននោះប្រឈមខ្លាំងនឹងមានការរីករាលដាលម្ដងទៀត តែតើប្រិមិតវិញយកលៀងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតាកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមេនមួយទៀតដែលតាកតងទៅនឹងសម្រាប់ព្រះនាងតូចនរោត្តមចេនាក្រុងឈុតនារីខ្មែរថៃអង្គរពុតជាស្រស់ស្អាតខ្លាំងព្រះនាងតូចនរោត្តមចេនាកំណងមកព្រះនាងតូចតែងចែងបတ်ចម្រៀងពីររសពីររសដោយត្រង់អាចបកស្រាយបានយ៉ាងពីររសរំដំ ហើយថែមទាំងមានក្បាច់រាំនឹងកាយវិការខ្ជូតខ្ជួនគូអោយស្រឡាញ់ដោយអមជាមួយសម្លៀកបំពាក់មិនថាព្រះនាងក្រងក្នុងឈុតបែបសម័យឬក៏បុរាណនោះទេគឺព្រះនាងស្រស់ស្អាតល្អអិតខ្ចော့តែម្ដងជាក់ស្ដែងនៅមុននេះបន្តិចព្រះនាងតូចបានបង្ហោះរូបភាពចរើនសន្លឹងនៅលើបណ្ដាញសង្គមដោយបានបង្ហាញអោយឃើញថាត្រង់បានក្រងឈុតសម្លៀកបំពាក់ប្រពៃនៃខ្មែរពោទឹកមាសដែលមានឈ្មោះថាឈុតនារីខ្មែរថៃអង្គដោយក្នុងទឹកមុខញញឹមស្រស់ ដែលម ਿਲ ទៅពិតជាស័ក្តិសមជានារីខ្មែរអង្គរតែម្ដងជាមួយគ្នានេះដែរព្រះនាងតូចចេនាក៏បានភ្ជាប់ជាមួយសំឡីយ៉ាងពេញចិត្តបន្តពីក្រុងឈុតនេះថាខ្ញុំសបាយរីករាយណាស់ដែលបានរៀបសំលៀកបំពាក់បែបប្រពៃណៃខ្មែរឆ្នៃថ្មីមនុស្សពីរទំនៀមទំលបសំលៀកបំពាក់របស់ខ្មែរមានឈ្មោះថាឈុតនារីខ្មែរថៃអង្គរក្នុងឈុតនេះមានលក្ខណៈពិសេសផ្លៃគួរឲ្យចាប់អារម្មណ៍ណាស់ ដោយមានដាក់បញ្ចូលអតសញ្ញានៃប្រលឹងជាតិយើងដូចជាដើមធ្នោតនិងផ្ការំដួលខ្ញុំសូមអរគុណចម្ពោះអ្នករចនា mold នេះដែលប្រកបដោយការឆ្នៃប្រដិតខ្ពួរចានេះគឺជាឈុតសម្លៀកបំពាក់ឆ្នៃថ្មីគឺពិសេសសម្រាប់រះនាងតូចនរោត្តមចេនាតែម្ដងយើងឃើញថាពេលដែលត្រង់ក្រងនៅឈុតសម្លៀកបំពាក់នេះពិតជាស្អាតស័ក្តិសមជានារីខ្មែរជាពិសេសជាព្រះនាងតូចតែម្ដង ស្រស់ស្អាតរឹងមាំញញឹមទន់ភ្លន់គូអោយស្រឡាញ់ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា